2025កូនកូនណាខ្លះតែងតែស្រែកថាខ្ញុំចង់លក់ដីលក់ផ្ទះដើម្បីសងបំណុលក៏ដូចជាស្ដារមុខរបរឡើងមកវិញតែពិបាកក្នុងការដាក់លក់ដោយសារសេដ្ឋកិច្ចអញ្ចេះចុះប៉ុន្តែបងប្អូនងាកមកមើលក៏លេខមកមើលអតិថិជនរបស់អ្នកគ្រូរាជមន្ត្រីបន្ទាប់ពីបានជាវឈុតលក់ដីលក់ផ្ទះបងប្អូនឃើញនៅចាបងប្អូនអានសំណេរទាំងអស់គ្នាទៅចានិយាយពីថាដីនេះសង្កថាគ្មានណាគេចង់ទិញទេចាប៉ុន្តែដល់ពេលបានប្រើវត្ថុមង្គលរបស់អ្នកគ្រូ សិនតែគាត់ម្ចាស់ខ្លួនឯងមិនសឹងជឿផងដាក់លក់រាប់ឆ្នាំហ្នឹងបងប្អូនចាតែជាវបានត្រឹមតែរយៈពេល2អាទិត្យចាអ្នកមានគេទៅដើមគ្នាទិញទៀតចានឹងតាមគ្រូស្ដាប់ខាងលើបងប្អូនចាចឹងបងប្អូនទាំងអស់គ្នានិយាយពីថានេះហើយគឺជាផុសតាងយ៉ាងពិតប្រាកដដែលអ្នកគ្រូតែងតែប្រាប់ថារាល់ការជាវវត្ថុមង្គលរបស់អ្នកគ្រូបងប្អូនទៅអូមើល feedback កុំស្ដាប់ទៅលើការឃោសនាតែមួយមុខចាពីព្រោះអ្នកគ្រូរៀងត្រី1 1 2 2អត់គឺអត់ចេះគឺចេះធ្វើបានធ្វើបានធ្វើមិនបានគឺប្រាប់តែធ្វើមិនបានតែអ្នកគ្រូសូមប្រាប់ថាអ្នកគ្រូឆ្អិនណាស់ក្នុងការប្រសិទ្ធិដាស់វត្ថុមង្គលគ្រប់ប្រភេទរបស់អ្នកគ្រូអ្នកគ្រូជាមនុស្សម្នាក់ដែលចេះអីធ្វើនឹងមិនចេះមិនធ្វើឲ្យខាតចាចុះចំពោះឈុតលក់ដីលក់ផ្ទះបងប្អូនឃើញនៅពីប្រសិទ្ធភាពបងប្អូនចាសំខាន់អ្វីដែលកាន់ពិសេសបងប្អូនចាអ្នកគ្រូក៏ទទួលរៀបឈុតស្នេហ៍ឈុតកាត់ឆុងឈុតលើករាសីឈុតមុខរបរក៏ដូចជាឈុតកាត់គ្រោះនិងដល់អំពើផងដែរចឹងបងប្អូនទាំងអស់គ្នាចង់បានវត្ថុមង្គលដែលពូកែនៅក្នុងយុគសម័យកាលយុគ9ឥឡូវគេហៅថា2025បងប្អូនចាជុតរបស់ប៉ាត់នៅបើមិនទាន់ជួបមករកអ្នកគ្រូរាជមន្ត្រីបានចានិយាយពីថាបងប្អូនតែនៅលឺហើយត្រូវអត់ចាពីកិត្តិយសរបស់អ្នកគ្រូអញ្ចឹងសាក់លបងបានចំពោះឈុតរបស់អ្នកគ្រូឈុតលក់លេខលក់ផ្ទះគឺតម្លៃពិសេសនៅក្នុងនេះមាន promotion សំខាន់អ្វីដែលកាន់តែពិសេសនោះមិនមែនតែប៉ុណ្ណឹងបងប្អូនណាចាឈុតរបស់អ្នកគ្រូគឺជាការដាស់អាឋានបងប្អូនចាអញ្ចឹងពីមុខនេះមានខ្សែដៃមានអំបិលលាងសយចាមានជាមួយនឹងយ័ន្តស្លឹកមានដាក់នៅខេសទូរស័ព្ទដៃមានជាមួយនឹងយ័ន្តលពុកព្រះកថាលលានដែលជាយ័ន្តពូកែប្រចាំកន្លែងអ្នកគ្រូរាជន្ទ្រីបងប្អូនទទួលបានជាមួយនឹងនាងបក់នាងបោយហៅអតិថិជនបងប្អូនទទួលបានជាមួយនឹងក្រែមលាបឲ្យមានសេរីសុស្ដីឲ្យនិយាយចរចាអីតម្លៃអីបានងាយងាយស្រួលស្រួលហើយនឹងជួបអតិថិជនដែលល្អបងប្អូនបានជាមួយនឹងទឹកអប់បាញ់សាយភាយគ្រប់ទិសទីឲ្យអតិថិជនដែលគេតែមានបំណងចង់បានដីឲ្យមករកយើងងាយងាយតែម្ដងចឹងបងប្អូនទាំងអស់គ្នាអ្នកគ្រូសូមប្រាប់ថាថែមមួយមុខទៀតចាអត់អត់អស់ចិត្តចាថែមអីអ្នកគ្រូចាថែមកមួនមួយទៀតចាដើម្បីឲ្យចរចានិយាយតម្លៃទៅឆាប់ត្រូវគ្នាទៀតចាចឹងមកឈុតនេះចង់7 8មុខបងប្អូនណាចាតម្លៃត្រឹមតែ35ព្រីសេវាកម្មដឹកជញ្ជូនតម្លៃត្រឹមតែ35ព្រីសេវាកម្មដឹកជញ្ជូនស្ដាប់អត់ច្រឡំបងប្អូនចាចឹងក៏ក៏ទាំងអស់គ្នាchat ឲ្យលឿនលឿនចង់លក់ដីលក់ផ្ទះដោះតួដោះភាពលំបាកក៏ដូចជាសក់បំណុលគេឬក៏ដើម្បីស្ដារមុខរបរឡើងមកវិញ chat មកកាន់អ្នកគ្រូជាវឈុតលក់ដីលក់ផ្ទះទាំងអស់គ្នាចាអរគុណជំរាបលាចា bye bye ណាអ្នកគ្រូថៃ។